ជាទីមេត្រីបាទនេះគឺជាក្រុមនិកទេសពហុភាសាបាទបាទភាសាជាច្រើនភាសាដើម្បីចុះទៅទស្សនាកំសាន្តនៅកន្លែងសួនសត្វថ្មីពិភពបាត់សមុទ្រនៅឃុំខ្ចាស់បាទមានទីកន្លែងនៅឃុំខ្ចាស់ស្រុកសូត្រនិគមខេត្តសៀមរាបពរិជ្ជាតពរិជ្ជារាជៈកម្ពុជាជាសាសនាព្រះមហាក្សត្របាទសូមគំនាំ ហើយបាទសូមគំនាំនៅវីដេអូនេះបើចែកជូនមិត្តជនជាតិខ្មែរដែលមានដំណើរពុជាពីមហានគរបាទមានខ្មែរលើខ្មែរក្រោមខ្មែរកណ្ដាលខ្មែរនិស្សិតហើយនិងមិត្តប្រទេសផងដែរបានទស្សនាបាទនេះជាក្រុមនិកទេសពហុភាសាបាទភាសាបាទកំពុងតែរៀបចំធ្វើដំណើរទៅទស្សនាពិភពបាត់សមុទ្រនៅខេត្តសៀមរាបបាទបាទមកសោះស្រស់បាទអត់ស្ញើជាងពីឆ្នាំមកស្រស់ទេបាទធាត់ធាត់មិនក្រទេបាទណាស់ស្រស់ទៀតមិនធម្មតាទេបាទបាទនេះគឺជាដំណើរទៅទស្សនាពិភពប
បាទឥឡូវយើងបានធ្វើដំណើរចុះចេញពីយន្តដើម្បីឆ្ពោះទៅកាន់កាយាល័យឬពិភពបាត់សមុទ្របាទសូមអញ្ជើញទស្សនាបាទនៅសកម្មភាពដូចខ្ញុំចេញពីសមាគមទេសចរអង្គរបាទបាទក្នុងចំណោមសមាគម9បាទហើយយើងបានឧបធានលោកឧបធានបាននាំសមាជិកសមាជិកាដើម្បីមកទស្សនាពិភពបាត់សមុទ្របាទតារសជាតិប៉ុណ្ណាបាទអញ្ចឹងទេបាទសូមអញ្ជើញទស្សនាមានទិភូភាសាបាទអូមានជាច្រើនភាសាបាទមានតាំងភាសាបាទថៃភាសាអេស្ប៉ាញអាឡឺម៉ង់អង់គ្លេសបាទបារាំងអូច្រើនមែនទែនបងប្អូនបាទបាទសូមអញ្ជើញទស្សនាបាទនេះសិតតែមិត្តរួមអាជីពរបស់យើងបាទទាំងអាយុអវ័យចាប់ប្រធមអវ័យច្រើនមែនទែនបាទបាទសូមអញ្ជើញទស្សនាបាទមកទៀតនឹងមើលយើងខ្ញុំនឹងថតរៀបរាប់អំពីបាទព័ត៌មានផ្សេងៗនៅពិភពបាត់សមុទ្រដែលយើងមកដល់ទីនេះបាទសូមអញ្ជើញទស្សនាដោយបាទសេចក្តីរីករាយបាទដោយសាសមាជិកយើងច្រើនបាទសូមអញ្ជើញទស្សនាបាទបាទញៀមតិចផងបាទចូលក្នុង YouTube ខ្ញុំស្អាតស្អាតដែរចេះស្អាតស្អាតឃើញហ្នឹងបាទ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 សំចេញបាទញៀមមួយអញញៀមមួយញៀមមួយបាទញៀមមួយបាទមកម្នាក់ឯងញៀមមួយមកពីអ្នកញៀមពីរណាសំបាទអូរបស់ពលញ៉ាំច្រើនបាទនេះកទេពហុភាសាបាទណាហើយជាច្រើនចំនួនទៀតបាទពហុភាសាហើយជាច្រើនចំនួនទៀតណាមានលេងលេងបាទបាទបាទអរគុណបាទI'm sorry.